ថៃកំពុងស្នើឲ្យអង្គការ UNESCO ដាក់បញ្ចូលព្រះអង្គម្ចាស់ភូមិបុលអដុយដេតចូលក្នុងបញ្ជីបុគ្គលដងដំរបស់ពិភពលោកក្រសួងអប់រំរបស់ថៃនឹងស្នើឲ្យអង្គការ UNESCO ដាក់បញ្ចូលព្រះអង្គម្ចាស់ភូមិបុលអដុយដេតទៅក្នុងបញ្ជីបុគ្គលដងដំរបស់ពិភពលោកនៅក្នុងពេលឆាប់ៗនេះរដ្ឋមន្ត្រីក្រសួងអប់រំរបស់ថៃគឺលោកស្រីទ្រីនុជថេងតុងបានដឹងនៅថ្ងៃទី17ខែតុលាឆ្នាំ2022នេះថាក្រសួងអប់រំរបស់ថៃសង្ឃឹមថាប្រងម្ចាស់នឹងត្រូវបានគេគោរពជាសកលចំពោះព្រះរាជកិច្ចរបស់ទ្រង់ដែលធ្វើសម្រាប់ប្រជារាស្ត្ររបស់ទ្រង់ក៏ដូចជាសហគមន៍ពិភពលោកផងដែរលោកស្រីបានលើកជាឧទាហរណ៍ថាទស្សនវិជ្ជាសេដ្ឋកិច្ចរបស់ប្រងម្ចាស់ភូមិបុលកំពុងត្រូវបានអនុម័តទូទាំងពិភពលោកលោកស្រីទ្រីនុជបន្តថាក្រសួងរបស់លោកស្រីនឹងអំពាវនាវឲ្យអង្គការអប់រំវិទ្យាសាស្ត្រនិងវប្បធម៌របស់អង្គការ UNESCO ដាក់បញ្ចូលព្រះអង្គម្ចាស់ភូមិបុលអដុយដេតទៅក្នុងបញ្ជីមុនថ្ងៃកំណត់ខួប100ឆ្នាំរបស់ទ្រង់ដែលនឹងត្រូវធ្វើឡើងនៅថ្ងៃទី5ខែធ្នូឆ្នាំ2027នៅស្របពេលជាមួយគ្នាលោកបណ្ឌិតអត្តផលសង្កាវ៉ាស៊ីដែលជាលេខាធិការចន្ទ្រៃនៃក្រសួងអប់រំរបស់ថៃបាននិយាយថាអង្គការ UNESCO បានពិចារណាឈ្មោះសម្រាប់ដាក់ក្នុងបញ្ជីបុគ្គលដងអដាមរបស់ខ្លួនជារៀងរាល់ឆ្នាំហើយរហូតមកទល់នឹងពេលនេះមានអសរាជនថៃចំនួន2រូបឬក៏អង្គត្រូវបានដាក់បញ្ចូលទៅក្នុងបញ្ជីរបស់អង្គការមួយនេះហើយកាលពីខែ11ឆ្នាំ2021កន្លងទៅអង្គការ UNESCO បានដាក់ព្រះអង្គម្ចាស់ស្ត្រីកល្យាណីវឌ្ឍនានិងអ្នកនិពន្ធក៏ដូចជាអ្នកប្រាជ្ញដ៏ល្បីឈ្មោះរបស់ថៃដែលមានឈ្មោះថាប្រយ៉ាស៊ីសុនថងវូហានចូលទៅក្នុងបញ្ជីនេះផងដែរគូជម្រាបផងដែរថាព្រះអង្គម្ចាស់ស្ត្រីកល្យាណីវឌ្ឍនាដែលជាព្រះរាមរបស់ព្រះអង្គម្ចាស់ភូមិបាលដូចដេតបានសោយទិវង្គតកាលពីឆ្នាំ2008នៅក្នុងព្រះជន្ម84ព្រះវស្សារីឯព្រះអង្គម្ចាស់ភូមិបាលដូចដេតបានសោយទិវង្គតនៅថ្ងៃទី13ខែតុលាឆ្នាំ2016នៅក្នុងព្រះជន្ម88ព្រះវស្សាជាក្បាលនឹង software ដែលគួរសម័យរបស់អ្នកដល់ពេលណាទៀត Easy Accounting Software កម្មវិធីគ្រប់គ្រងអាជីវកម្មតាមប្រព័ន្ធ Digital បែបថ្មីឯកទេសសម្រាប់ខាងលក់រាយគ្រប់ប្រភេទនិងស័ក្តិសមបំផុតសម្រាប់ Depot បោះដុំទំនាក់ទំនងមក Biz Advisor នៅពេលនេះដើម្បីទទួលបានព័ត៌មានលម្អិត